ប្រមធរទេសិងជឿជាទីមេត្រីបន្តទៅទៅជ្រាបជាមួយនិងព័ត៌មានជាបន្តដែលត定តទៅនឹងឧបករណ៍មនុស្សយន្ត Robi Pony ដែលសម្រាប់ចែកចាយគ្រឿងទេសតតួបានប្រជាប្រយោជន៍ជាខ្លាំងនៅកំឡុងការផ្ទុះឡើងនៃជំងឺ Covid-19 ស្របពេលដែលមនុស្សស្ទើតែពេញផ្ទៃប្រទេសចិនស្ថិតនៅក្រោមការរណើដាច់ដាលៃជម្លៀសគ្នាក៏មានការលេចឡើងនូវឧបករណ៍មនុស្សយន្ត Robie Pony ដែលវាមានការតតតួតដឹកជញ្ជូនអាហារទៅកាន់ក្រុងគ្រូសែនៅតាមទីណាមួយនេះបងយងតាមប្រភពការផ្សព្វផ្សាយចេញពីសារព័ត៌មាន GTN នាថ្ងៃទី23ខែមីនាឆ្នាំ2020ការផលិតនៅឧបករណ៍មនុស្សយន្ត Robie Pony នេះឡើងវាគឺជាกิจការមួយផ្នែកសម្រាប់ការខិតខំប្រឹងប្រែងដើម្បីទប់ទល់ទៅនឹងការ ទោះឡងនៃជំងឺកូវីដ -19 វាក៏មានទនេតិអនាម័យឆ្លាតអាចបម្រើការផ្ដល់ជាទឹកលាងដៃកម្ចាត់មេរោគនៅតាមដំបន់សាធារណៈជុំវិញទីក្រុងសៀមរាបផងដែរក្រុមផលិតកម្មក៏បានផ្ដល់ដំណឹងមកថ្មីៗនេះថាពួកគេនឹងមានការរៀបចំផលិតឧបករណ៍ប្រភេទនេះចំនួន90គ្រឿងបន្ថែមទៀតនីរយៈពេល45ថ្ងៃខាងមុខនេះ